thờ ơi bé đô tay chỉ luôn nhau khó trong vang hằng đôi chi trong trên pi tru hãy quay có bé chi bài mi xóm rong ôm bên chỉ rõ sát na chi wa thờ ơi bao man bạ chân lung này hà lơ pi sai hãy quay có bé chi bài mi mân lo bài mi pi môn mọc xó hãy quay có bé ខ្ញុំ ប្រែ ផ្លាប់ ដូរ ផ្លាប់ ដូរ គ្រប់ យ៉ាង ព្រោះ តែ កលយ៉ា ហើយ ក៏ ប្រែ ជា បែប នេះ នឹក នឹង ឃើញ តែ មង ចរណៃ រៀង រាល់ រាត្រី គឺ មង សូម មិន ឃើញ តែ ថ្លៃ ព្រោះ តែ ហេតុ អ្វី ព្រោះ តែ ស្នេហ៍ ស្រី តើ អូន មាន ដឹង ខ្លួន ដែរ ទេ ចង់ សារ ភាព ប្រាប់ ទៅ កលយ៉ាន ប៉ុន្តែ រូប មង ហឹង ដូច គ្មាន ភាព ក្លាហាន ទាំង មង ក៏ ដឹង ថា សិន ជា គ្មាន ស្រី តែ នោះ កុំ ព្រា មួយ នេះ គឺ ច្បាស់ ជា រៀង រៃ តែ ថ្ងៃ នឹង បង ប្រកាស ចិន ក្រៃ បង សូម ចាប់ ដៃ កុំ តន់ ភៀង ផ្អើល ណា ស្រី បង ចង់ សារ ភាព 5 ទៅ រូប ស្រ ចល ណា ជាគ្មានស្រីតែដល់កំព្រាមួយនេះគឺច្បាស់ជារៀងរៃតែថ្ងៃនឹងបងប្រកាសចិនក្រៃបងសូមចាប់ដៃកុំតន់ភៀងផ្អើលណាស្រីបងចង់សារភាព 5 ទៅរូបស្រស់ចរណាបងមក